បាទសូមជម្រាបសួរប្រិមត្តវារីជាទីមេត្រីមេតការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃប្រហោះទី25ខែកក្កដាឆ្នាំ2019នេះរួមមានស្ថាប័នអន្តរជាតិរំពាវនាវឲ្យទម្លាក់ចោលបទចោទអតីតអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរីកាសែតអាមេរិកមួយថារក្សាជំហរលើការចុះផ្សាយរឿងកិច្ចព្រមព្រៀងសម្ងាត់កម្ពុជាចិនអញ្ញាធិបតេយ្យអប្សរាបិទផ្លូវថ្មីលើខ្នងភ្នំគូលែនបណ្ដោះអាសន្នបន្ទាប់ពីមានគ្រោះថ្នាក់បន្តបន្ទាប់បរំទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដារបាទលោកអ្នកនាងព័ត៌មានជាដំបូងនៅថ្ងៃនេះគឺនៅថ្ងៃសុក្រស្អែកគឺតុលាការនឹងបើកសវនាការជំនុំជម្រះក្តីលើសំណុំរឿងចោទប្រកាន់ទៅលើអតីតអ្នកយកព័ត៌មានវិទ្យុអេស៊ីសេរី2នាក់ករណីនេះជំរុញឲ្យអ្នកខ្លងមើលជាតិនិងអន្តរជាតិបានចេញសេចក្តីថ្លែងការណ៍ទាមទារឲ្យទម្លាក់ចោលបទចោទប្រកាន់ទៅលើអ្នកទាំងពីរអ្នកនោះដោយថាការចោទប្រកាន់មានចរិតនយោបាយតែទោះជាយ៉ាងណាមន្ត្រីអ្នកនាំពាក្យនៅក្រសួងយុត្តិធម៌បានចាត់ទុកការទាមទារនេះថាបានមើលរំលងនីតិវិធីជំរះក្តីរបស់តុលាការកម្ពុជាបាទព័ត៌មាននេះរាយការណ៍ដោយលោកញឹមសុខនអង្គការសិទ្ធិមនុស្សអន្តរជាតិជំរុញឲ្យទម្លាក់បទចោទលើអតីតអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរី2រូបខណៈដែលតុលាការកម្ពុជាគ្រងបើកសវនាការនៅថ្ងៃស្អែកនេះដោយចាត់ទុកថាបទចោទប្រកាន់កន្លងទៅជាចរិតនយោបាយអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានលើកឡើងនៅក្នុងសេចក្តីប្រកាសព័ត៌មានដែលបានចេញផ្សាយកាលពីថ្ងៃម្សិលមិញថាអញ្ញាធិបតេយ្យកម្ពុជាត្រូវតែទម្លាក់ចោលជាបន្ទាន់នូវការចោទប្រកាន់ប្រឆាំងទៅនឹងអតីតបុគ្គលិកវិទ្យុអាស៊ីសេរី2នាក់Human Rights Watch បានអះអាងថាការចោទប្រកាន់កន្លងទៅរបស់ចៅក្រមស៊ើបសួរមានលក្ខណៈនយោបាយនាយករងអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ប្រចាំតំបន់អាស៊ីលោកភីរប៊ឺតសុនត្រូវបានដកស្រង់សម្ដីមកចុះផ្សាយនៅក្នុងសេចក្តីប្រកាសព័ត៌មាននៅពេលនោះថាការប្រឌិតរឿងប្រឆាំងទៅនឹងបុគ្គលិកវិទ្យុអាស៊ីសេរីគឺមានចេតនាប្រឆាំងទៅនឹងប្រព័ន្ធផ្សព្វផ្សាយដែលហ៊ានរិះគន់រដ្ឋាភិបាលកម្ពុជាលោករីរូបឺតសុនបានបន្ថែមថាឈិននិងសុធិរិនមិនគួរប្រឈមទៅនឹងការដាក់ទោសពីបទចោទប្រកាន់ពាក់ព័ន្ធទៅនឹងចារកម្មដែលគេប្រឌិតឡើងនោះទីសាលាដំបងរាជធានីភ្នំពេញនឹងបើកសវនាការលើសំណុំរឿងអតីតបុគ្គលិកវិទ្យុអាស៊ីសេរីមានលោកអួនឈិននិងលោកជាងសុធិរិនពាក់ព័ន្ធនឹងបទចោទប្រគល់ឲ្យរដ្ឋបរទេសនៅព័ត៌មានដែលអាចធ្វើឲ្យអន្តរាយដល់ការការពារជាតិអ្នកខ្លំមើលសារព័ត៌មានគ្មានព្រំដែនកាលពីថ្ងៃម្សិលមិញក៏បានចេញសេចក្តីប្រកាសព័ត៌មានមួយទាក់ទងទៅនឹងករណីសវនាការអតីតបុគ្គលិកវិទ្យុអាស៊ីសេរីនេះដែរអង្គការអ្នកសារព័ត៌មានគ្មានព្រំដែនហៅសវនាការនឹងត្រូវធ្វើឡើងនៅថ្ងៃស្អែកនេះថាជាការកើនឡើងនៃការយាយីលើអ្នកសារព័ត៌មានដោយប្រើប្រាស់ប្រព័ន្ធតុលាការអង្គការដដាលនេះបានលើកឡើងថាការចោទប្រកាន់កន្លងមករបស់តុលាការទៅលើអ្នកទាំងពីរក៏មិនមានភស្តុតាងរឹងមាំដែរអនុប្រធានវិទ្យុអាស៊ីសេរីក៏បានស្នើដល់តុលាការកម្ពុជាឲ្យទម្លាក់បទចោទប្រកាន់ទាំងអស់ប្រឆាំងទៅនឹងអតីតបុគ្គលិករបស់ខ្លួនទាំងពីរលោកថាពួកគេត្រូវបានទទួលរងនឹងការឈឺចាប់រួចមកហើយនៅក្នុងពន្ធនាគាររយៈពេល9ខែហើយនៅពេលនេះក៏កំពុងតែប្រឈមទៅនឹងការចោទប្រកាន់ដ៏អយុត្តិធម៌ទៀតអ្នកនាំពាក្យក្រសួងយុតិធម៌លោកជីនម៉ាលីនហៅការជំរុញឲ្យទម្លាក់បទចោទនេះថាមានចរិតនយោបាយដោយលោកថាការសម្រេចឲ្យជនសង្ស័យណាម្នាក់គ្មានទោសឬមានទោសអាស្រ័យលើចៅក្រមក្នុងអង្គជំនុំជម្រះតែប៉ុណ្ណោះ
អ្នកនាំពាក្យរូបនេះបានអះអាងថាការឆ្លើយតបរបស់ក្រសួងបើស្ថាប័នអន្តរជាតិទាំងនោះចង់ជួយដល់ជនត្រូវចោតទាំងពីរឲ្យមានសេរីភាពឬចង់ទម្លាក់បទចោតមានតែចូលរួមក្នុងដំណើរការនីតិវិធីរបស់តុលាការកម្ពុជាក្នុងការផ្តល់ជំនួយផ្នែកច្បាប់ការសម្រេចថាមានទោសឬក៏មិនមាននោះគឺនៅលើតុលាការនោះទេអញ្ចឹងការអភិវនេះឲ្យរដ្ឋាភិបាលធ្វើការបោះលែងនោះគឺជាការអភិវនេះមួយដែលអត់ស្របទៅតាមក្របខ័ណ្ឌច្បាប់នៃរដ្ឋធម្មនុញ្ញរបស់កម្ពុជាហើយជាការអភិវនេះមួយដែលធ្វើឡើងនៅផ្នែកទៅលើចរិតនយោបាយនិងផ្នែកទៅលើទឹកភាពច្បាប់នៃរដ្ឋធម្មនុញ្ញរបស់កម្ពុជាតទៅសោះបាទប្រធានគ្រប់គ្រងផ្នែកអង្គការនៅអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាតាមការអង្កេតរបស់អង្គការសង្គមស៊ីវិលលោកថាលោកអ៊ុនឈិននិងលោកយៀងសុធិរិនគួរតែត្រូវបានទម្លាក់បទចោទដោយថាពួកគេទាំងពីរហាក់មិនបានធ្វើអ្វីខុសដោយការចោទប្រកាន់របស់តុលាការទីអ្នកខ្លាំមើលសិទ្ធិមនុស្សរូបនេះអះអាងទៀតថាតែផ្ទុយទៅវិញការឃុំឃ្លួនអ្នកទាំងពីរកន្លងទៅវាបានជំរុញឲ្យមានការរិះគន់ថារំលោភសេរីភាពអ្នកសារព័ត៌មានបំពានសិទ្ធិមនុស្សទៅវិញទីក្នុងករណីនេះយើងមើលឃើញថាគួរតែមានការទម្លាក់ចោតកាន់ទៅរូបគាត់ហើយដោះលែងឲ្យមានសេរីភាពឡើងវិញឲ្យមានសេរីភាពពេញលេញឡើងវិញដើម្បីឲ្យគាត់បានចូលរួមនៅក្នុងអាជីពជាអ្នកសារព័ត៌មានបន្តទៅទៀតណាបាទអតីតបុគ្គលិកវិទ្យុអាស៊ីសេរីលោកអ៊ុនឈិននិងលោកយៀងសុធិរិនត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017នៅពេលដែលពួកគាត់បង្កើតស្ទូឌីយោថតចម្រៀងនៅផ្ទះជួលមួយកន្លែងដែលអាជ្ញាធរចោទថាគ្មានការអនុញ្ញាតករណីនេះព្រះអញ្ញាបានចោទប្រកាន់ពីបទប្រកុលឲ្យរដ្ឋបរទេសព័ត៌មានជាអាតដែលបង្កឲ្យមានអន្តរាយដល់ការការពារជាតិតាមមាត្រា445នៃក្រមព្រហ្មទណ្ឌការចាប់ខ្លួននិងការចោទប្រកាន់អ្នកទាំងពីរនៅពេលនោះចំពេលដែលស្ថានភាពនយោបាយកំពុងឡើងកម្ដៅដូចជាមានការចាប់ឃុំខ្លួនអតីតមេដឹកនាំគណៈបកប្រឆាំងលោកកឹមសុខាការបណ្ដេញអង្គការ NDI របស់សហរដ្ឋអាមេរិកចេញពីកម្ពុជាបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងរំលាយគណៈបកសង្គ្រោះជាតិជាដើមក៏ប៉ុន្តែក្រោយពីការឃុំខ្លួនក្នុងពន្ធនាគារអរយៈពេល9ខែលោកអ៊ុនឈិននិងលោកយៀងសុធិរិនត្រូវបានតុលាការដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នទោះជាយ៉ាងណាក្នុងកិច្ចប្រជុំសភាពេញអង្គកាលពីថ្ងៃទី4កក្កដាឆ្នាំ2019នេះលោកប៉ែនបញ្ញាជាសមាជិកសភានិងជាប្រធានគណៈកម្មការនីតិកម្មនិងយុតិធម៌នៃរដ្ឋសភាបានរំលឹករដ្ឋមន្ត្រីក្រសួងយុតិធម៌លោកអង្គវង្សវឌ្ឍនាឲ្យពិនិត្យឡើងវិញពីការអនុវត្តច្បាប់ទប់ស្កាត់កុំឲ្យតុលាការកាត់ក្តីធ្វើតាមការបង្គាប់ឬចង្អុលរបស់បុគ្គលណាមួយដើម្បីធានាថាតុលាការជាស្ថាប័នឯករាជ្យដោយមានចែងក្នុងរដ្ឋធម្មនុញ្ញសមាជិកសភាកូតាមកពីគណៈបកប្រជាជនកម្ពុជារូបនេះបានរំលឹកបន្ថែមទៀតថាក្រសួងយុតិធម៌គួរតែធ្វើយ៉ាងណាឲ្យស្ថាប័នតុលាការជាកន្លែងផ្ដល់យុតិធម៌ជូនប្រជាពលរដ្ឋប្រកបដោយការទុកចិត្តដើម្បីលុបបំបាត់ស្រមោលភ័យខ្លាចរបស់ប្រជាពលរដ្ឋពេលឮឈ្មោះតុលាការបាឡូននាងកាសែត The Wall Street Journal របស់អាមេរិកបានរក្សាជំហររបស់ខ្លួនក្នុងការចុះផ្សាយអំពីព័ត៌មានដែលថាកម្ពុជាបានចុះហត្ថលេខាសម្ងាត់ផ្ដល់សិទ្ធិឲ្យប្រទេសចិនមានមូលដ្ឋានទ័ពនៅក្នុងប្រទេសរបស់ខ្លួនការរក្សាជំហរនេះធ្វើឲ្យរដ្ឋាភិបាលកម្ពុជាចាត់ទុកថាជាសេរីភាពរបស់ពួកគេក៏ប៉ុន្តែវាក៏បង្ហាញពីតម្លៃរបស់ Wall Street Journal ផងដែរបាទសូមទស្សនាសេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅសារព័ត៌មានអាមេរិក The Wall Street Journal អះអាងថានៅតែប្រកាន់យកនៅការចុះផ្សាយរបស់ខ្លួនពាក់ព័ន្ធទៅនឹងកិច្ចព្រមព្រៀងសម្ងាត់រវាងប្រទេសកម្ពុជានិងចិន
នេះបើតាមការបញ្ជាក់របស់នាយកផ្នែកទំនាក់ទំនង The Wall Street Journal លោក Steve Seringhouse នៅថ្ងៃទី25ខែកក្កដានេះលោកបានឆ្លើយប្រាប់ VD តាមរយៈសារ email យ៉ាងខ្លីថាយើងប្រកាន់គោលជំហរទៅលើសេចក្តីរាយការណ៍របស់យើង The Wall Street Journal បានចុះផ្សាយកាលពីថ្ងៃទី21ខែកក្កដាថាកម្ពុជាចិនបានចុះហត្ថលេខាជាសម្ងាត់ជាមួយគ្នាអំឡុងត្រីមាសទី2នៃឆ្នាំ2019នេះដើម្បីផ្តល់សិទ្ធិឲ្យប្រទេសចិនប្រើប្រាស់មូលដ្ឋានជើងទឹកមួយកន្លែងនៅក្នុងឈូងសមុទ្រកម្ពុជារយៈពេល30ឆ្នាំប៉ុន្តែការចុះផ្សាយនេះត្រូវបានភាគីកម្ពុជានិងចិនបានបដិសេធចោលជាបន្តបន្ទាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបដិសេធចំពោះការចុះផ្សាយនេះដោយហៅសេចក្តីរាយការណ៍នេះថាជាព័ត៌មានប្រឌិតដែលមានចេតនាដកអាក្រក់បំផុតប្រឆាំងជាមួយនឹងកម្ពុជាអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននៅព្រឹកនេះថាវាជាសិទ្ធិរបស់ Wall Street Journal ក្នុងការរក្សាជំហររបស់ខ្លួនតែលោកថាការផ្សាយព័ត៌មានរបស់ Wall Street Journal នេះគឺគ្រាន់តែធ្វើឲ្យភាគហ៊ុនរបស់ខ្លួនឡើងថ្លៃប៉ុណ្ណោះហើយនៅក្នុងរបបសារព័ត៌មានមិនបាច់យើងយកចិត្តទុកដាក់ឯណាទៅដល់នេះពីព្រោះយុទ្ធាធិការ jurisdiction យើងមិនអាចទៅប៉ះពាល់គេទេគេទេដែលបំផ្លាញកិត្តិនាមរបស់គេគេនឹងគឺជាអ្នកបកាយខាងឃោសនានៅក្នុង stock market ម្ល៉េះហើយគេត្រូវតែសរសេរអត្ថបទមួយដើម្បីឲ្យគេចាប់អារម្មណ៍ក៏មិនតែតែយើងធ្វើសកម្មភាពឲ្យគេចាប់អារម្មណ៍ដែរថាយើងអត់មានទេយើងបានបង្ហាញពីភាពស្មោះត្រង់របស់យើងជាអ្នកសារព័ត៌មានអញ្ចឹងតាក់ទងទៅនឹងករណីនេះក្រសួងការពារជាតិចិនកាលពីថ្ងៃទី24ខែកក្កដាម្សិលមិញក៏បានចរានចោលព័ត៌មាននេះដែរអ្នកនាំពាក្យក្រសួងការពារជាតិចិនលោកវូឈៀនបានថ្លែងក្នុងសន្និសីទសារព័ត៌មានផ្សព្វផ្សាយគោលនយោបាយការពារជាតិថាទំនាក់ទំនងជាមួយនឹងកម្ពុជាគឺជាដៃគូការពារសន្តិសុខស្ថិរភាពក្នុងតំបន់និងពិភពលោកមិនមែនជាសម្ព័ន្ធមិត្តឈានទៅដល់ការបង្កើតមូលដ្ឋានទ័ពដោយការលើកឡើងនោះទេបាទលោកនាងពាក់ព័ន្ធទៅនឹងរឿងនេះរដ្ឋាភិបាលនឹងនាំអ្នកសារព័ត៌មានជាង30នាក់ទៅពិនិត្យមើលទីតាំងដែលកាសែតអាមេរិក The Wall Street Journal រាយការណ៍ថាកម្ពុជាបានចុះហត្ថលេខាសម្ងាត់ជាមួយនឹងចិនឲ្យមានមូលដ្ឋានទ័ពនៅលើតំបន់នោះនៅក្នុងសន្និសីទសារព័ត៌មាននៅព្រឹកនេះណែនាំពាក្យរាយរដ្ឋាភិបាលលោកផៃស៊ីផានបានបញ្ជាក់ថារដ្ឋមន្ត្រីការពារជាតិកម្ពុជាលោកទៀបាញ់បានសម្រេចឲ្យមន្ត្រីខ្លួននាំអ្នកកាសែតទៅពិនិត្យមើលទីតាំងនៅក្នុងខេត្តព្រះសីហនុនៅលើមូលដ្ឋានកងទ័ពជើងទឹករៀមនៅថ្ងៃស្អែកដោយនឹងអនុញ្ញាតឲ្យអ្នកកាសែតសួរសំណួរទៅកាន់មន្ត្រីដែលដឹកនាំទស្សនកិច្ចនោះផងដែរកាលពីថ្ងៃទី21ខែកក្កដាកាសែត America The Wall Street Journal បានចុះផ្សាយថាកម្ពុជាចិនបានចុះហត្ថលេខារួមគ្នាជាសម្ងាត់នៅក្នុងអំឡុងត្រីមាសទី2នៃឆ្នាំ2019នេះដើម្បីផ្តល់សិទ្ធិឲ្យប្រទេសចិនប្រើប្រាស់មូលដ្ឋានជើងទឹកមួយកន្លែងនៅក្នុងឈូងសមុទ្រកម្ពុជារយៈពេល30ឆ្នាំកັບសំតោះក៏ប៉ុន្តែការចុះផ្សាយនេះត្រូវបានភាគីកម្ពុជានិងចិនចេញមកបដិសេធជាបន្តបន្ទាប់បាទលោកនាងអាញាធោជាតិអប្សរាបានបិទចរាចរណ៍នៅលើផ្លូវថ្មីនៅលើខ្នងភ្នំគូលែនបណ្ដោះអាសន្នដើម្បីបញ្ជៀសនៅគ្រោះថ្នាក់ផ្សេងៗដែលអាចកើតឡើងជាយថាហេតុទៅលើពលរដ្ឋ
នៅក្នុងសេចក្តីជូនដំណឹងចុះថ្ងៃ24កក្កដាឆ្នាំ2019អាជ្ញាធរជាតិអប្សរាបានឲ្យដឹងថាតាមការចុះពិនិត្យជាក់ស្ដែងលើកំណត់ផ្លូវខ្នងភ្នំគូលែនដែលកំពុងស្ថាបនានោះគឺមើលឃើញថាផ្នែកមួយចំនួននៃផ្លូវនេះមិនទាន់មានសវត្ថិភាពក្នុងការធ្វើចរាចរណ៍នៅឡើយក្នុងសេចក្តីប្រកាសព័ត៌មានដដែលអាជ្ញាធរជាតិអប្សរាបញ្ជាក់ថាទីតាំងមួយចំនួនមានគ្រាប់គ្រួសដែលអាចបណ្ដាលឲ្យរថយន្តងាយរអិលហើយចំណុចបត់កង់មួយចំនួនទៀតមានសភាពតូចចង្អៀតដោយមិនទាន់បានធ្វើជំរឿសសវត្ថិភាពនៅឡើយអាជ្ញាធរជាតិអប្សរាបានដឹងថាដើម្បីការពារសវត្ថិភាពជូនពលរដ្ឋគឺអាជ្ញាធរពាក់ព័ន្ធបានសម្រេចបិទផ្លូវនោះបណ្ដោះអាសន្នចាប់ពីចំណុចផ្លូវឡើងនៅស្រុកស្វាយលើរហូតដល់ភូមិតាពេញដែលអនុវត្តពីថ្ងៃទី24ខែកក្កដាហើយថានឹងបើកឲ្យដំណើរការវិញនៅពេលដែលផ្លូវមួយខ្សែនេះស្ថាបនារួចរាល់ជាស្ថាពរប៉ុន្តែពលរដ្ឋដែលមានទីលំនៅលើខ្នងភ្នំគូលែនដែលមានលិខិតឆ្លងកាត់ផ្លូវបញ្ជាក់ពីអាជ្ញាធរមូលដ្ឋានអាចធ្វើដំណើរបានធម្មតាអ្នកនាំពាក្យអាជ្ញាធរជាតិអប្សរាលោកលងកុសលបញ្ជាក់បន្ថែមលើសេចក្តីប្រកាសព័ត៌មាននេះថាការបិទផ្លូវចូលទៅភ្នំគូលែនដែលកំពុងស្ថាបនានេះមិនប៉ះពាល់ទៅដល់ចំនួននិងចំនួនភ្ញៀវទេសចរដែលចង់ទៅទស្សនាភ្នំគូលែននោះទេលោកថាមានផ្លូវមួយខ្សែទៀតចូលពីស្រុកបន្ទាយស្រីដែលពលរដ្ឋនិងភ្ញៀវទេសចរអាចធ្វើដំណើរចូលទៅភ្នំគូលែនបានយ៉ាងងាយស្រួលអ្នកនាំពាក្យអាជ្ញាធរជាតិអប្សរារូបនេះបញ្ជាក់ថាផ្លូវឡើងភ្នំគូលែនមួយខ្សែដែលចេញពីស្រុកស្វាយលើនិងកំពុងស្ថាបនានោះអាចនឹងសាងសង់រួចនៅឆ្នាំ2020ខាងមុខនៅក្នុងខែកក្កដានេះរថយន្តដឹកជញ្ជូនភ្ញៀវមួយចំនួនដែលបើកបរលើកំណាត់ផ្លូវក្នុងភ្នំគូលែននេះបានជួបគ្រោះថ្នាក់ជាបន្តបន្ទាប់ដោយបណ្ដាលឲ្យមនុស្សជាច្រើនបានរងរបួសធ្ងន់និងស្រាលបាឡូននាងព័ត៌មានជាតិចុងក្រោយនៅពេលនេះគឺអាជ្ញាធរខេត្តប្រសេនុបានឲ្យដឹងថាសមត្ថកិច្ចបានឃាត់ខ្លួនមនុស្សជាង100នាក់និងរឹបអូសគ្រឿងញៀនរួមជាមួយនឹងសម្ភារៈប្រើប្រាស់មួយចំនួនទៀតនៅក្នុងក្លឹបកំសាន្តរបស់ចិនមួយកន្លែងក្នុងខេត្តប្រសេនុនៅព្រឹកទៀបភ្លឺថ្ងៃនេះស្នងការនគរបាលខេត្តប្រសេនុលោកជួនអរិនមានប្រសាសន៍ថាព័ត៌មានបឋមក្រុមសមត្ថកិច្ចសហការជាមួយនឹងព្រះរាជអាជ្ញានិងមន្ត្រីពាក់ព័ន្ធផ្សេងទៀតបានចុះត្រួតពិនិត្យទីតាំងក្លឹបកំសាន្តរបស់ចិនមួយកន្លែងឈ្មោះ Obama Club ស្ថិតនៅក្នុងសង្កាត់លេខ4ក្រុងព្រះសីហនុវេលាម៉ោង4ទៀបភ្លឺអំឡុងពេលចុះប្រតិបត្តិការសមត្ថកិច្ចបានឃាត់ខ្លួនមនុស្សបានជាង100នាក់នឹងកញ្ចប់ដាក់ម្សៅគ្រឿងញៀនប្រភេទខេតាមីនដែលប្រើប្រាស់រួចហើយរួមទាំងសម្ភារៈប្រើប្រាស់មួយចំនួនទៀតលោកជួននរិនបន្តថាសមត្ថកិច្ចកំពុងធ្វើការស្រាវជ្រាវជុំវិញករណីនេះព្រោះដំណាក់កាលស្រាវជ្រាវបឋមនេះមានភាពស្មុគស្មាញប៉ុន្តែលោកថានឹងជូនដំណឹងបន្ថែមទៀតនៅពេលក្រោយបន្ទាប់ពីស៊ើបអង្កេតចប់សពគ្រប់បាឡូននាងព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកនាងនៅបានទស្សនាបទយោការមួយស្តីអំពីកសិករស្នើម្ចាស់បំណុលពន្យាពេលបង់ប្រាក់ក្រោយជ្រូកងាប់ដោយសារពេះជ្រូកអាហ្វ្រិកបាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតាសម្រាប់ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅថ្ងៃនេះចាប់ផ្ដើមចេញពីកូរ៉េខាងជើងបាញ់មីស៊ីលជាថ្មីទៀតអ្នកជំនាញរបស់សហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងអះអាងថាកូរ៉េខាងជើងបានបាញ់សាកល្បងអាវុធមីស៊ីលពីរគ្រាប់ជាថ្មីទៀតដែលហោះបានចម្ងាយ690គីឡូម៉ែត្រជាប្រភេទមីស៊ីលថ្មីដែលមិនធ្លាប់បានឃើញនៅពេលកន្លងមកប្រធានគណៈកម្មការបុគ្គលិករួមរបស់កូរ៉េខាងត្បូងបានប្រកាសថាកូរ៉េខាងជើងបានបាញ់សាកល្បងនៅពេលព្រឹកព្រលឹមនៅថ្ងៃប្រហោះនេះការបាញ់នេះចាប់ផ្ដើមចេញពីទីក្រុងវងសានឆ្នេរភាគខាងកើតរបស់កូរ៉េខាងជើងក្នុងសេចក្តីថ្លែងការណ៍ដាច់ដោយឡែកពីគ្នានៃអ្នកជំនាញរបស់សហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបានបញ្ជាក់ថាមីស៊ីលដែលកូរ៉េខាងជើងបាញ់លើកនេះគឺជាប្រភេទថ្មីដែលមិនធ្លាប់បានឃើញនៅពេលកន្លងមកនេះគឺជាលើកទី1ហើយដែលកូរ៉េខាងជើងបាញ់
មីស៊ីលបន្ទាប់ពីមេដឹកនាំកូរ៉េខាងជើងនិងមេដឹកនាំសហរដ្ឋអាមេរិកជួបគ្នាកាលពីខែមុនហើយបានព្រមព្រៀងជជែកពីដំណើរការរំសាយអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងការបាញ់សាកល្បងអាវុធមីស៊ីលរបស់កូរ៉េខាងជើងនៅពេលនេះគឺជាការបង្ហាញថាកូរ៉េខាងជើងខឹងសម្បាទៅលើគម្រោងរបស់សហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងដែលនឹងធ្វើសមយុទ្ធរួមគ្នានៅខែក្រោយកាលពីខែឧសភាកូរ៉េខាងជើងបានបាញ់សាកល្បងអាវុធមីស៊ីលកម្រិតខ្លីមួយប៉ុន្តែលោកត្រាំថ្លែងថាករណីនេះមិនប៉ះពាល់ដល់ទំនាក់ទំនងរវាងលោកជាមួយលោកគីមចុងអ៊ុននោះទេមេដឹកនាំទាំងពីរបានជួបគ្នាដោយមិនបានព្រៀងទុកកាលពីថ្ងៃទី30ខែមិថុនានៅតំបន់មិនមានយោធារវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងភាគីទាំងពីរបានព្រមព្រៀងគ្នាចាប់យកការជជែកឡើងវិញដើម្បីដោះស្រាយបញ្ហាអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងបន្ទាប់ពីការបរាជ័យក្នុងការជជែកគ្នានៅទីក្រុងហាណូយនៃប្រទេសវៀតណាមកាលពីខែកុម្ភៈដើមឆ្នាំ2019សម្រាប់ព័ត៌មានអន្តរជាតិមួយទៀតគឺទាក់ទងទៅនឹងយន្តហោះដឹកអ្នកដំណើររបស់កូរ៉េខាងជើងហោះផ្ទាល់ទៅកាន់ប្រទេសចិនក្រុមហ៊ុនដឹកអ្នកដំណើររបស់កូរ៉េខាងជើងឈ្មោះ Air Koryu ចាប់ផ្ដើមហោះហើរដឹកអ្នកដំណើរដោយផ្ទាល់ពីដែនដីកូរ៉េខាងជើងទៅកាន់ម៉ាកាវរបស់ចិននៅសប្តាហ៍ក្រោយបន្ទាប់ពីផ្អាករយៈពេល15ឆ្នាំសេចក្តីប្រកាសព័ត៌មានរបស់អាជ្ញាធរអាកាសចរស៊ីវិលដែនដីម៉ាកាវបានបញ្ជាក់ថាប្រតិបត្តិការហោះហើររបស់ព្យុងយ៉ាងនិងម៉ាកាវគឺចាប់ផ្ដើមនៅថ្ងៃទី2ខែសីហាគឺហោះហើរ2ដងក្នុងមួយសប្តាហ៍ការបើកសម្ពោធជាថ្មីទៀតនៃការភ្ជាប់ផ្លូវអាកាសរវាងដែនដីទាំងពីរនេះគឺធ្វើឲ្យម៉ាកាវអាចហោះហើរទៅកាន់ទីតាំងបានចំនួន4គឺទីក្រុងប៉េកាំងរដ្ឋធានីរបស់ចិនសេនយ៉ាងក្នុងប្រទេសចិនផ្លាឌីវ៉ូស្តុកនៅក្នុងប្រទេសរុស្ស៊ីនិងព្យុងយ៉ាងនៅក្នុងប្រទេសកូរ៉េខាងជើងកូរ៉េខាងជើងនិងម៉ាកាវធ្លាប់ទំនាក់ទំនងជើងហោះហើរជាមួយគ្នាកាលពី15ឆ្នាំមុនគឺចន្លោះពីឆ្នាំ1996ដល់ឆ្នាំ2004ម៉ាកាវគឺជាដែនដីស្វយ័តជាកន្លែងលេងល្បែងធំជាងគេនៅអាស៊ីដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋអំណាចចិនប៉េកាំងលោកគីមចុងណាមជាបងប្អូនម្ដាយផ្សេងគ្នាជាមួយលោកគីមចុងអ៊ុនធ្លាប់បានកិច្ចខ្លួនទៅរស់នៅជាមួយប្រពន្ធនិងកូននៅម៉ាកាវមុនត្រូវឆ្នាំបំពុលសម្លាប់នៅទីក្រុងកូឡាឡាំពួរកាលពីឆ្នាំ2017នៅប្រមាណឆ្នាំក្រោយមកនេះចិននិងកូរ៉េខាងជើងមានទំនាក់ទំនងគ្នាកាន់តែស្និទ្ធស្នាលថែមទៀតខណៈដែលប្រទេសទាំងពីរកំពុងតែប្រឈមមុខជាមួយសហរដ្ឋអាមេរិកដូចគ្នាភ្ញៀវរបស់កូរ៉េខាងជើងតែទៅកំសាន្តភាគច្រើនគឺជាជនជាតិចិនជាប់ចំណាត់ថ្នាក់លេខ1បាទក្រុមកសិករមួយចំនួនបានលើកឡើងថាក្រោយពេលជ្រូកពួកគាត់ឆ្លងជំងឺពេះជ្រូកអាហ្វ្រិកពួកគាត់ត្រូវប្រឈមទៅនឹងបញ្ហាជីវភាពជាខ្លាំងពិសេសបញ្ហាបំណុលតែម្ដងបញ្ហានេះកសិករស្នើឲ្យគ្រឹះស្ថានហិរញ្ញវត្ថុឬធនាគារទាំងឡាយពន្យាពេលបង់ប្រាក់ឬបន្ធូរបន្ថយការប្រាក់ជូនពួកគាត់ក្នុងស្ថានភាពរងគ្រោះបែបនេះសូមទស្សនាបទយកការអំពីបញ្ហានេះដែលរៀបរៀងជូនដល់លោកសុសុកប្រាថ្នាដូចតទៅជំងឺប៉េះជ្រូកអាហ្វ្រិកបានឆ្លងរាលដាលមកដល់ទឹកដីកម្ពុជាហើយមន្ត្រីជំនាញរកឃើញថាបានកើតឡើងនៅខេត្តចំនួន5ហើយរហូតមកទល់ពេលសប្តាហ៍នេះ
បន្ទាប់ពីវាផ្ទុះឡើងនៅឯប្រទេសវៀតណាមដែលនៅជាប់នឹងប្រទេសកម្ពុជានោះដំណឹងនៃការឆ្លងរាលដាលនេះក៏បានសាយភាយដល់ភ្នែកនិងត្រចៀករបស់ពលរដ្ឋខ្មែរស្ទើរគ្រប់ទីកន្លែងផងដែរដែលធ្វើឲ្យតម្រូវការសាច់ជ្រូកធ្លាក់ចុះហើយតម្លៃសាច់ជ្រូកក៏ធ្លាក់ចុះព្រមគ្នាដែរហើយបញ្ហានេះជំរុញឲ្យកសិករមួយចំនួនកំពុងងាកចេញពីមុខរបរចិញ្ចឹមសត្វមួយប្រភេទនេះក្រាំងយៅជាឃុំមួយនៅក្នុងស្រុកស្អាងខេត្តកណ្ដាលមានចម្ងាយតែជាង40គីឡូម៉ែត្រប៉ុណ្ណោះពីរាជធានីភ្នំពេញហើយឃុំនេះត្រូវបានក្រសួងកសិកម្មប្រកាសថាជំងឺពេះជ្រូកអាហ្វ្រិកបានផ្ទុះឡើងនិងរីករាលដាលខ្លាំងរហូតធ្វើឲ្យកសិករចិញ្ចឹមជ្រូកនិងអាជីវករលក់សាច់ជ្រូកនៅផ្សារមួយចំនួនសម្រាប់បោះបង់ចោលមុខរបររបស់ខ្លួនតែម្ដងកសិករចិញ្ចឹមជ្រូកជាលក្ខណៈគ្រួសារនៅភូមិស្វាយដំណាក់ឃុំក្រាំងយៅអ្នកស្រីប៊ុនកំឡុងបានរៀបរាប់ថាមុខរបរចិញ្ចឹមជ្រូកប្រមាណ10ឆ្នាំមកនេះត្រូវបានបោះបង់ចោលនៅពេលនេះក្រោយពេលជ្រូករបស់អ្នកស្រីជិត100ក្បាលបានឆ្លងជំងឺពេះជ្រូកអាហ្វ្រិកងាប់និងត្រូវបំផ្លាញចោលទាំងអស់រៀបរាប់ដោយទឹកមុខពោលពេញដោយក្តីទុកព្រួយនោះអ្នកស្រីថាជំងឺនេះបានធ្វើឲ្យគ្រួសាររបស់គាត់ប្រឈមជាខ្លាំងដោយត្រូវខាត់បង់ពេលវេលាកម្លាំងកាយនិងខាត់បង់ថវិកាប្រមាណ 15,000 ដុល្លារសហរដ្ឋអាមេរិកក្នុងរយៈពេលតែមួយប៉ព្រិចភ្នែកចាជួបតែតម្លៃថោកទេបើថារឿងខានចឹងងាប់ខ្ញុំអត់ដែរមានងាប់មែនចឹងម្ដង100 100ក្បាល70 80ខ្ញុំអត់ដែរមានជួបបញ្ហាជ្រូកខ្ញុំងាប់ទេតែមួយឆ្នាំហ្នឹងជ្រូកឈឺសាហ្នឹងងាប់มันอาจជាបាល់បានហើយភូមិហ្នឹងក៏ងាប់អស់គ្នាច្រើនដែរមែនតែចំពោះខ្ញុំឯងប៉ុន្តែគ្រាន់តែថាវាតិចតួចម្នាក់10ម្នាក់20មេកូននេះចឹងទៅបើកើតជំងឺហ្នឹងខ្ញុំមិនអាចបន្តទៀតបានទេព្រោះអីវាខាតបងច្រើនដឹងជំងឺហ្នឹងថាចាំមិនបានយើងមិនអាចចាំបានទេអាចខាតបងដោយឡែកអាជីវករលក់សាច់ជ្រូកនៅផ្សារភ្នៀតក្នុងឃុំក្រាំងយៅនិងជាអ្នកចិញ្ចឹមជ្រូកផងនោះលោកយ៉ៅឡុងឲ្យដឹងថាជ្រូករបស់លោកប្រមាណ30ក្បាលឆ្លងជំងឺសាហាវនេះងាប់គ្មានសល់ដោយលោកថាជំងឺនេះបានចាប់ផ្ដើមកើតឡើងតាំងពីខែមិថុនាមកម្ល៉េះអាជីវកររូបនេះបានឲ្យដឹងទៀតថាជំងឺនេះក្រៅពីបំផ្លាញមុខរបរចិញ្ចឹមជ្រូកដែលធ្វើឲ្យលោកខាតបង់ប្រាក់ជាង10លានរៀលហើយនោះវាក៏បំផ្លាញមុខរបរលក់សាច់ជ្រូករបស់លោកនៅផ្សារផងដែរដោយថាក្រោយពេលជំងឺពេះនេះផ្ទុះឡើងពលរដ្ឋក្នុងឃុំលែងបរិភោគសាច់ជ្រូកទៀតហើយដែលនាំឲ្យលោកលក់មិនដាច់សូម្បីតែមួយខាំអត់ទេអត់មានបានមួយរៀលហើយនោះតែមើលដើមចាប់អត់ទាន់ទេគាត់ថាព្រឹបនោះដូចថាវាកលាប់វាមូរអស់កលាប់ចាក់ហើយវាដូចថាលែងមានអីស៊ីហ្មងសុំវឲ្យគេគេអត់យកទៀតណាហើយតែមើលដៅដៅទី2ក៏នេះដៅទៅនេះពេលតែទូជំងឺនឹងហើយឈប់ហ្មងអត់មានអ្នកទិញម្នាក់សតហ្មងទូទាំងខុំហ្មងអត់មានណាទិញទេកសិករទាំងនេះស្នើឲ្យរដ្ឋាភិបាលជួយដោះស្រាយបញ្ហាប្រឈមចំពោះមកដោយអាចធ្វើឲ្យពួកគាត់មានដើមទុនខ្លះសម្រាប់ប្រកបមុខរបរផ្សេងនិងស្នើឲ្យពលរដ្ឋចូលរួមទប់ស្កាត់ជំងឺនេះមិនឲ្យរីករាលដាលទៅកាន់តំបន់ផ្សេងអញ្ញាធិការឃុំបានកំណត់ទីតាំងរក្សាទុកជ្រូកងាប់ឬជ្រូកកើតជំងឺពេះដែលត្រូវយកទៅបោះចោលនិងដុតចោលនៅក្បែរវត្តទួលទំពែកក្នុងភូមិស្វាយដំណាក់ហើយជ្រូករាប់រយក្បាលហើយត្រូវបានដុតនិងកប់ចោលនៅទីនោះលោកពងទាកូននឹងប្រហិតជាននៅខាងមុខខ្លោងទ្វារវត្តទួលទំពែកក្បែរទីតាំងរក្សាទុកជ្រូកឆ្លងជំងឺនោះអ្នកស្រីគិតគីមីរៀបរាប់ថាអ្នកស្រីតែងឃើញអ្នកភូមិយកជ្រូកងាប់មកបោះចោលនៅក្នុងរណ្ដៅជាហោហែដោយកន្លែងនោះធ្លាប់ត្រូវបានអាជ្ញាធរជំនាញបាញ់ថ្នាំសម្លាប់មេរោគផងដែរពលរដ្ឋរូបនេះនិយាយថាតាំងពីផ្ទុះជំងឺនេះមកគ្រួសារអ្នកស្រីឈប់បរិភោគសាច់ជ្រូកទាំងស្រុងដោយគ្មានថ្ងៃកំណត់ថានឹងហូបជ្រូកវិញឡើយហើយងាកមកហូបត្រីឬមាន់ទាជំនួសវិញព្រោះតែបារម្ភពីសុខភាពរបស់ខ្លួន
ម្យ៉ាងអ្នកស្រីមើលឃើញស្ថានភាពជ្រូកដែលមានជំងឺទាំងនោះគួរឲ្យខ្លាចនិងខ្ពើមរអាណាស់នឹងខ្ពើមឃើញចង់ខ្ពើមហ្មងណាព្រួយបារម្ភខ្លាចយើងកើតដល់មនុស្សយើងនឹងចេះខ្លាចទេតាគ្រូចង់ឲ្យកុំឲ្យមានកើតឡើងទៀតណាគ្រូរបាយការណ៍របស់អាជ្ញាធរឃុំក្រាំងយៅនៅឆ្នាំ2019នេះឲ្យដឹងថាឃុំនេះមានភូមិចំនួន19និងមានពលរដ្ឋចំនួន75,000គ្រួសារដែលស្មើនឹងចំនួនប្រជាជន72,000នាក់ជំទប់ទី1ឃុំក្រាំងយៅលោកដេបសៅមានប្រសាសន៍កាលពីថ្ងៃម្សិលមិញថាក្នុងចំណោម19ភូមិគឺមានភូមិចំនួន17ហើយដែលជំងឺប៉េះជ្រូកអាហ្វ្រិកនេះបានកើតឡើងពលគឺមានតែភូមិ2ប៉ុណ្ណោះដែលរកឃើញថានៅមិនទាន់ឆ្លងជំងឺនេះលោកថាពលរដ្ឋក្នុងឃុំទាំងអស់មានជាង300គ្រួសារដែលបានប្រកបមុខរបរចិញ្ចឹមជ្រូកនេះដោយថាពលរដ្ឋប្រមាណ300គ្រួសារហើយមានបញ្ហានេះនិងមានជ្រូកជិត700ក្បាលបានងាប់ក្នុងចំណោមជ្រូកកសិករចិញ្ចឹមទាំងអស់មានចំនួនជាង 1,600 ក្បាលប្រពន្ធដដែលអះអាងថាការផ្ទុះជំងឺប៉េះជ្រូកអាហ្វ្រិកពិតជាប៉ះពាល់ដល់អ្នកភូមិរបស់លោកប្រកាសមែនប៉ុន្តែខាងឃុំបានត្រឹមតែធ្វើរបាយការណ៍បញ្ជូនទៅថ្នាក់លើដោយមិនមានលទ្ធភាពជួយពួកគាត់លើសពីនេះទេងាប់គាត់អល់ចឹងគាត់នឹងប្រឈមនឹងខាត់ដើមខាត់ចុងហើយបាទអ្នកណាខូចខាត់ច្រើនអាចថាចិញ្ចឹមច្រើនខាត់ច្រើនចិញ្ចឹមតិចខាត់តិចទៅតាមមុខបបគាត់ចំនួនសัตว์របស់គាត់ដែលគាត់ចិញ្ចឹមគឺគាត់ប្រឈមនឹងការបាត់ដើមទុនសម្រាប់អនាគតរបស់គាត់ដែរវាហាក់ដូចជាយើងអត់ធ្លាប់ជួបហ៎តែអញ្ចឹងគាត់សោកស្ដាយបងគាត់ដែរភូមិឃុំក៏បានទៅរួមសោកស្ដាយនឹងបានជួយសកម្មភាពណែនាំនាយកាទៅលើដើម្បីជួយមកសហមន្ត្រីជំនាញមកអន្តរាគមជួយណែនាំសបស្ាយនឹងកម្មវិធីភាពរីករាលដាលតែយើងនេះចូលជាទឹកចិត្តឲ្យយើងអត់មានអីលទ្ធភាពជួយគាត់បានជំទប់ឃុំទី1រុកនេះមិនដឹងច្បាស់អំពីមូលហេតុប្រភពនៃការឆ្លងឡើយប៉ុន្តែលោកយល់ថាមេរោគជំងឺនេះអាចមកពីខេត្តតាកែវហើយក៏អាចមានប្រភពចេញពីប្រទេសវៀតណាមផងដែរយ៉ាងនេះក្តីលោកថាដោយសារពលរដ្ឋឃុំរបស់លោកភិកច្រើនការចិញ្ចឹមជ្រូកជាមុខរបរបន្ទាប់ពីមុខរបរធ្វើស្រែនិងចំការដូច្នេះនៅពេលខាតបង់ជ្រូកពួកគាត់អាចមានមុខរបរធ្វើស្រែនិងចំការទប់ទល់ខ្លះដែរកាលពីពេលថ្មីៗនេះមន្ត្រីរដ្ឋាភិបាលបានលើកឡើងថារដ្ឋមិនទាន់មានគោលនយោបាយផ្តល់សំណងជូនកសិករដែលរងគ្រោះដោយជំងឺប៉េះជ្រូកនោះនៅឡើយទេអគ្គនាយកនៃអគ្គនាយកដ្ឋានសុខភាពនិងផលិតកម្មសត្វនៃក្រសួងកសិកម្មលោកតាន់ផាន់រ៉ាបានថ្លែងក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃទី11កក្កដាថាជំងឺប៉េះជ្រូកអាហ្វ្រិកនេះក្រៅពីចម្លងតាមរយៈជ្រូកដែលមានជំងឺវាក៏អាចឆ្លងតាមរយៈសម្ភារៈបរិក្ខារមធ្យោបាយធ្វើដំណើរកាកសំណល់អាហារដែលចម្អិនមិនបានឆ្អិនល្អនិងឧបករណ៍ផ្សេងទៀតដែលមានមេរោគនេះលើពីនេះវាអាចកើតចេញពីកន្លែងដែលផ្ទុះជំងឺនេះតាមរយៈខ្យល់អាកាសសត្វល្អិតបើកឈាមនិងភ្នាក់ងារចម្លងផ្សេងទៀតអគ្គលេខាធិការសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនបានជំរុញទៅរដ្ឋាភិបាលឲ្យជួយដោះស្រាយបញ្ហាប្រឈមមុខរបស់កសិករចិញ្ចឹមជ្រូកដោយថាដើម្បីលើកទឹកចិត្តនឹងការពារមិនឲ្យពួកគាត់ធ្លាក់ក្នុងភាពក្រីក្ររដ្ឋាភិបាលអាចបង្កើននៅហិរញ្ញវិធានរបស់រដ្ឋសម្រាប់ជាកម្ចីដល់កសិករដែលមានអត្រាការប្រាក់ទាបទី2លើកទឹកចិត្តអ្នកដែលចិញ្ចឹមជ្រូកហ្នឹងអាចផ្ដល់នៅពេលដែលផ្ដល់អត្រាការប្រាក់ទាបហ្នឹងឲ្យគាត់ទៅទៅលើការបង្កមុខរបរផ្សេងដូចជាការចិញ្ចឹមមាន់ត្រីជាដើមក៏វាអាចនឹងផ្ដល់ផលប្រយោជន៍ច្រើនសម្រាប់ប្រជាពលរដ្ឋដែរសម្រាប់កសិករដែលគាត់នឹងបង្កមុខរបរបន្ថែមទី2គឺទាក់ទងនឹងការពង្រឹងនឹងការបណ្ដុះបណ្ដាលបច្ចុប្បន្នក្រសួងកសិកម្មបានប្រកាសថាខេត្តចំនួន5ហើយបានឆ្លងជំងឺប៉េះជ្រូកអាហ្វ្រិកនេះរួមមានខេត្តរតនគិរីខេត្តត្បូងឃ្មុំស្វាយរៀងខេត្តតាកែវនិងខេត្តកណ្ដាល
រាល់ពេលប្រកាសអំពីការផ្ទុះជំងឺនេះក្រសួងកសិកម្មតែងណែនាំទៅអាជ្ញាធរខេត្តទាំងនោះឲ្យចាត់វិធានការទប់ស្កាត់ជាបន្ទាន់និងហាមមិនឲ្យចរាចរណ៍ជ្រូកនិងផលិតផលដែលមានដើមកំណើតពីសត្វជ្រូកពីកន្លែងផ្ទុះជំងឺទៅកាន់តំបន់ផ្សេងទៀតឡើយកាលពីថ្ងៃទី11កក្កដាដដែលក្រសួងកសិកម្មអះអាងថាមានជ្រូកដែលឆ្លងជំងឺបេះនេះងាប់នឹងត្រូវបានសម្លាប់មានចំនួនជាង 2,000 ក្បាលហើយដែលក្នុងនោះ 7,800 ក្បាលត្រូវបានរដ្ឋាភិបាលយកទៅបំផ្លាញចោលដោយតម្លៃខាត់បង់ថវិកាខ្ទង់500,000ដុល្លារសហរដ្ឋអាមេរិកបាទលោកលោកស្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ដែលមានដូចតទៅបាទនៅថ្ងៃសុក្រស្អែកតុលាការនិងបើកសវនាការជំនុំជម្រះក្តីលើសំណុំរឿងចោទប្រកាន់ទៅលើអតីតអ្នកយកព័ត៌មាន2នាក់របស់វិទ្យុអាស៊ីសេរីករណីនេះជំរុញឲ្យអ្នកខ្លងមើលជាតិនិងអន្តរជាតិបានចេញសេចក្តីថ្លែងការណ៍ទាមទារឲ្យទម្លាក់ចោលបទចោទប្រកាន់ទៅលើអ្នកទាំងពីរដែលថាការចោទប្រកាន់នោះគឺមានលក្ខណៈនយោបាយប៉ុន្តែមន្ត្រីអ្នកនាំពាក្យក្រសួងយុត្តិធម៌ចាត់ទុកការទាមទារនោះថាបានមើលរំលងនីតិវិធីជំរះក្តីរបស់តុលាការកម្ពុជាបាទពាក់ព័ន្ធទៅនឹង The Wall Street Journal នៅថ្ងៃនេះបានឲ្យ VOD ដឹងថាកាសែតនេះនៅតែរក្សាជំហរក្នុងការផ្សាយថាកម្ពុជានិងចិនបានចុះហត្ថលេខាសម្ងាត់រួមគ្នាក្នុងការផ្ដល់សិទ្ធិឲ្យចិនមានមូលដ្ឋានទ័ពជើងទឹកនៅក្នុងទឹកដីកម្ពុជាតែទោះជាយ៉ាងណាអ្នកនាំពាក្យរដ្ឋាភិបាលថាវាជាសិទ្ធិសេរីភាពរបស់សារព័ត៌មាននោះប៉ុន្តែវាបង្ហាញពីតម្លៃនៃសារព័ត៌មាននេះផងដែរបាទលោកលោកស្រីកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ដែលបានផ្សាយជូនទស្សនានៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា